សុស្តីព្រីមនេសដាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOAN <Sanly> នៅព្រឹកថ្ងៃសុក្រទី5ខែឧសភាឆ្នាំ2015នេះខ្ញុំស៊ឹងវឌ្ឍនានឹងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ព្រីមនេសដាពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមនឹងហងចន្ទានិងជូនដំណឹងរឿងបទមានសំខាន់សំខាន់នៅព្រឹកនេះ រដ្ឋមន្ត្រីការបរទេសអាស៊ាននិងสหรัฐอเมริกาជួបប្រជុំពីបញ្ហានៅឧបទ្វីបកូរ៉េសហរដ្ឋអាមេរិកអនុម័តទៅលើសំណើฉบับថែទ옴សុខភាពរបស់គណៈបកសាធារណរដ្ឋលោកប្រធានាធិបតី ترام ត្រឡប់ទៅទីក្រុងញូវយ៉កដើម្បីជួបជាមួយនាយករដ្ឋមន្ត្រីអូស្ត្រាលី ក្នុងកាបផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមថាវៀតណាមបន្តធ្វើទុពកមកនិញពលរដ្ឋខ្មែរក្រោមទាំងផ្នែកពលរដ្ឋចក្រនិងអាណាចក្រនិងសេចក្តីរាយការណ៍អំពីកម្ពុជាត្រូវការឯកសារបន្ថែមស្ដីពីការប៉ះពាល់ឆ្លងដែននៃគម្រោងទំនប់បាក់វែងរបស់ឡាវលោកអ្នកនាងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិតាមផ្សាយផ្ទាល់ដោយនាងថុងចិនដាសូមអញ្ជើញចិនដាបាទចាសសូមអរគុណលោកវឌ្ឍនា លោកអ្នកកំពុងទៅស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington ក្រមរដ្ឋមន្ត្រីការបរទេសអាស៊ានបានជួបប្រជុំជាមួយនឹងរដ្ឋមន្ត្រីការបរទេសสหរដ្ឋអាមេរិកកាលពីថ្ងៃព្រហស្បតិ៍មិញនេះដើម្បីពិភាក្សាពីស្ថានភាពតានតឹងនៅក្នុងឧបទ្វីបកូរ៉េ កិច្ចប្រជុំដ៏កម្រដែលរៀបចំនៅរដ្ឋធានី Washington កើតមានឡើងក្នុងពេលដែលសហរដ្ឋអាមេរិកសំដែងការព្រួយបារម្ភពីកម្មវិធីអាវុធនុយក្លេអ៊ែរនិងការកម្រាមកំហែងពីក្របមេស៊ីលរបស់កូរ៉េខាងជើង។មន្ត្រីចនខ្ពស់សហរដ្ឋអាមេរិកចាត់ទុកវាថាជាអាទិភាពទី1ខាងផ្នែកសន្តិសុខរបស់សហរដ្ឋអាមេរិកមន្ត្រីចនខ្ពស់ក្រសួងការបរទេសបានប្រាប់ដល់ VOA ថា រ <mí> ដ្ឋបាលទីក្រុង Washington ទទូចឲ្យប្រទេសនៅនិមន្តអាស៊ីអាគ្នេយ៍កាត់ផ្តាច់ទាំងអស់នៅដំណាក់តំណងការទូតជាមួយនឹងរដ្ឋបាលទីក្រុង Pyongyang ក្នុងខណៈពេលដែលរដ្ឋមន្ត្រីក្លាសស្នើឲ្យមានការប្រើប្រាស់យន្តការការទូតក្នុងការដោះស្រាយជាមួយនឹងកូរ៉េខាងជើងលោក Patrick Murphy អបការិយាល័យរងរដ្ឋមន្ត្រីក្រសួងការបរទេសបានប្រាប់ក្រុមអ្នកសារព័ត៌មានថា មានការប្រួយបារម្ភជារួមថាសកម្មភាពបង្កហេតុរបស់កូរ៉េខាងជើងបានគំរាមដល់ស្ថិរភាពសន្តិភាពនិងវិបុលភាពនៅក្នុងតំបន់ទាំងមូលនិងពិភពលោករដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនបានចំណាយពេលមួយថ្ងៃពេញនៅសហរដ្ឋអាមេរិកដោយលោកបានចូលរួមក្នុងពិធីពិភាក្សាការងារជាក្រុមជាមួយនឹងរដ្ឋមន្ត្រីការបរទេសអាស៊ាននេះនិងក៏ជួបប្រជុំជាមួយនឹងមន្ត្រីនៃក្រសួងសន្តិសុខជាតិរបស់សហរដ្ឋអាមេរិកផងដែរ លោកប្រាក់សុខុនបានថ្លែងប្រាប់អ្នកសារព័ត៌មានទេប៉ុន្តែលោកជុំប៊ុនរងអឯកិយរដ្ឋទូតប្រទេសកម្ពុជាប្រចាំនៅសហរដ្ឋអាមេរិកបានបញ្ជាក់ប្រាប់ VATHA ក្នុងការជួបប្រជុំជាមួយនឹង ಮಂತ್ರಿ ក្រសួងសន្តិសុខជាតិប្រទេសកម្ពុជាបានពិភាក្សាពីការពង្រឹងកិច្ចសហប្រតិបត្តិការប្រជាងនឹងអង្គភាពភេរវកម្មសន្តិសុខព្រំដែននឹងការធ្វើមាតុភូមិនិវត្តន៍ពលរដ្ឋកម្ពុជាដែលបានមករស់នៅនៅសហរដ្ឋអាមេរិកយូហើយនឹងបានប្រព្រឹត្តបទល្មើសច្បាប់ កម្ព <guardia> ុជ <juliumüman Christopher> ាមានទំនាក់ទំនងល្អជាមួយនឹងប្រទេសកូរ៉េខាងជើងហើយត្រូវគេមើលឃើញថាអាចនឹងមានទូននីតិក្នុងការជួយការបន្តរបន្ថយភាពតានតឹងនេះផងដែរលោកចាំងយុនគុនអัยករដ្ឋទូតកូរ៉េខាងជើងប្រចាំនៅកម្ពុជាបានថ្លែងក្នុងបទសម្ភាសន៍ដាច់មុខជាមួយនឹងព្រឹត្តិប័តសារបរមីនខ្មែរថែមដែលចេញផ្សាយកាលពីព្រឹកថ្ងៃច័ន្ទសប្តាហ៍នេះថារដ្ឋបាលទីក្រុងភ្យុងយ៉ាងចង់ឲ្យកម្ពុជាមានចំណាយក្នុងការចូលរួមដោះស្រាយបញ្ហានៅឧបទ្វីបកូរ៉េ អ <ider's> ្នកការទូតកូរ៉េខាងជើងរូបនេះត្រូវបានកាសែតជាភាសាអង់គ្លេសដកស្រង់សម្ដីថាលោកមានជំនឿចិត្តថាកម្ពុជាដែលជាមិត្តពិតជាយល់ជ្រាបនៅភៀបតានតឹងលើឥទ្ធិពលកូរ៉េហើយនឹងបង្តេញសកម្មភាពតាមនយោបាយអាស៊ានដើម្បីស្វាស្វែងរកដំណោះស្រាយមួយតាមរយៈផ្លូវទូតដើម្បីរក្សាស្ថិរភាពនិងសន្តិភាពនៅក្នុងប្រទេសកូរ៉េខាងជើង សហរដ្ឋអាមេរិកបានអនុម័តទៅលើសំណើច្បាប់មួយរបស់គណៈបក្សសាធារណរដ្ឋដែលនឹងលុបចោលច្បាប់ថែទាំសុខភាពនៅក្នុងប្រទេសដែលនេះគឺជាជាជ័យជំនះផ្នែកច្បាប់ធំបំផុតនៅបឹងមង្អងរបស់លោកប្រធានាធិបតីដូណាល់ត្រាំ ច <laughs> ្ប <laughs> ាប់ថែទាំសុខភាពត្រូវបានគេអនុម័តកាលពីថ្ងៃព្រហស្បតិ៍ជាមួយនឹងសំឡេងឆ្នោត217ទល់នឹង213ដែលនេះជាជំហានដំបូងបំផុតចំពោះទៅកាន់ការសន្យារបស់គណៈបក្សសាធារណរដ្ឋអស់រយៈពេល7ឆ្នាំដែលថានឹងជំរុញច្បាប់ថែទាំសុខភាពនេះច្បាប់ថែទាំសុខភាពគឺជាស្នាដៃសម្เร็จបានរបស់លោកអតីតប្រធានាធិបតីថូបដីបារ៉ាក់អូបាម៉ា ល <tries> ោកប no ្រធ <tries> ានាធិបត car ីដូណាល់ត្រាំបានបង្ហោះសារមួយលើកម្ដងសង្គមទ្វីរថាសមាជិកគណៈបក្សសាធរណរដ្ឋបានរៀបចំសន្និសីទកសិកម្មធំមួយនៅសេតវិមានក្រោយពីការបោះឆ្នោតនេះឥឡូវនេះសម្ដីច្បាប់នេះត្រូវបានបញ្ជូនទៅកាន់ប្រសិទ្ធាដែលវាសនារបស់ច្បាប់នេះគឺនៅមិនទាន់មានភាពប្រកបប្រជានៅឡើយទេសម្ដីច្បាប់នេះត្រូវបានអនុម័ត បន្តពីត្រូវបានគេធ្វើវិសោធនកម្មកាលពីថ្ងៃពុទ្ធដើម្បីបានថាំថាវិការចំនួន8000លៀនដុល្លារដើម្បីជួយដល់ប្រជាពលរដ្ឋដែលមានជំងឺមុនពេលប្រោរប្រាសបានធានារ៉ាប់រងសុខភាព ប្រធានាធិបតីអាមេរិកលោក Donald Trump នឹងត្រឡប់ទៅកាន់ទីក្រុងញូវយ៉កវិញនៅល្ងាចថ្ងៃប្រហស្នេះមកក្នុងសហរដ្ឋអាមេរិកដើម្បីជួបជាមួយនឹងនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Malcolm Turnbull ជាអ្នកនាំពាក្យបងអោះចាប់តាំងពីលោកលាយជាប្រធានាធិបតីមកលោកប្រធានាធិបតីអាមេរិកបាននិយាយជាមួយនឹងលោក Turnbull តាមទូរស័ព្ទកាលពីខែគຸមខដោយពិភាក្សាអំពីចំណាររបស់លោកនៅក្នុងការបោះឆ្នោតនិងកិច្ចព្រមព្រៀងមួយ សម្រាប់សហរដ្ឋអាមេរិកក្នុងការតាំងទីលំនៅឡើងវិញឲ្យជនភៀសខ្លួនមួយចំនួនដែលបច្ចុប្បន្ននេះកំពុងត្រូវបានជាប់គុំឃាំងនៅក្នុងប្រទេសអូស្ត្រាលី អតីតប្រធានាធិបតីអាមេរិកលោក Barack Obama បានគាំទ្រជាផ្លូវការដល់បេក្ខជនប្រធានាធិបតីបារាំងលោក Emmanuel Macron កាលពីថ្ងៃព្រហស្បតិ៍ដោយបានហៅជ័យជំនះរបស់លោក Macron ថាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់អនាគតបារាំងនិងដំឡែកដែលយើងយកចិត្តទុកដាក់យ៉ាងខ្លាំងនោះលោក Obama បាននិយាយថាលោកបានកោតសរសើរដំឡៃសេរីរបស់លោក Macron និងបានមានប្រសាសន៍ថាលោក Macron គឺមានការប្តេជ្ញាដើម្បីអនាគតល្អជាជាងនេះសម្រាប់ប្រទេសបារាំង មេដឹកនាំក្រុមប្រឆាំងនៅប្រទេសរុស្ស៊ីលោក Aleksey Navalny បានថ្លែងការពិតផ្នែកប្រវត្តិសាស្រ្តលោកត្រូវបានគេផ្ដាល់លិខិតឆ្លងដែនអោយប៉ុន្តែក្រោយមកលោកបានបង្ហោះសារមួយលើកបណ្ដាញសង្គមថាមន្ត្រីរដ្ឋាភិបាលនឹងមិនអនុញ្ញាតឲ្យលោកប្រាស្រ័យឯកសារនេះដើម្បីធ្វើដំណើរទៅក្រៅប្រទេសនោះទេលោក Navalny បាននិយាយថាបន្ទាប់ពីត្រូវបានគេបដិសេធមិនអោយ ឯកសារធ្វើដំណើរដល់លោករយៈពេល5ឆ្នាំអញ្ញាធិបតេយ្យបានទិញលិខិតឆ្លងដែនដល់លោកដើម្បីឲ្យលោកអាចធ្វើដំណើរទៅក្រៅប្រទេសដើម្បីទទួលការព្យាបាលផ្នែករបស់លោកបាននាយករដ្ឋមន្ត្រីអ៊ីរ៉ាក់លោក Haydar Al-Abadi ត្រូវបានគេរាយការណ៍ថាកំពុងចូលរួមក្នុងកិច្ចប្រជុំជាមួយនឹងរដ្ឋបាលលោក Trump ដើម្បីរក្សាកងកម្លាំងអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់បន្ទាប់ពីការប្រយុទ្ធគ្នាជាមួយនឹងក្រុមរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសនេះត្រូវបញ្ចប់ គាត់នឹងព្រះសង្ឃខ្មែរក្រមដែលរស់នៅសហរដ្ឋអាមេរិកនិងឆ្លាស់មកពីប្រទេសកាណាដាបារាំងនិងហូឡង់សរុបប្រមាណជា60ឆ្នាំនឹងអង្គបានជួបជុំគ្នារំលឹកខួប10ឆ្នាំនៃសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិរបស់ជនជាតិដើមកាលពីថ្ងៃសៅរ៍ទី29ខែមេសាឆ្នាំ2017នៅវត្តសូរិយៈរាំងស័យក្នុងទីក្រុង Philadelphia រដ្ឋ Pennsylvania សហរដ្ឋអាមេរិកក្នុងជំនួបនោះពួកគេបានលើកឡើងពីបញ្ហាប្រឈមជាច្រើនដែលរដ្ឋាភិបាលវៀតណាមបន្តធ្វើទុកបុកម្នង លើពលរដ្ឋខ្មែរក្រមដែលរស់នៅលើទឹកដីកម្ពុជាក្រមហើយខ្ញុំសឿនវឌ្ឍនានៃ VOA បានចុះទៅយកព័ត៌មានអំពីរឿងនេះនៅទីក្រុង Philadelphia រដ្ឋ Pennsylvania កាលពីថ្ងៃសៅរ៍ទី29ខែមេសាឆ្នាំ2017សូមលោកអ្នកនាងស្ដាប់សេចក្ដីរបាយការណ៍នេះដូចតទៅ ការរំល وب សិទ្ធិសេរីភាពការរំល وب ដីធ្លីការរឹតត្បិតមិនឲ្យប្រជាពលរដ្ឋខ្មែរ Traum រៀននិងបង្រៀនភាសាខ្មែរការលុបបំបាត់វប្បធម៌ប្រពៃណីនិងសាសនាការបង្កអំពើហិង្សាលើរូបរាងកាយការចាប់ឃុំឃ្លូនក្នុងពន្ធនាគារនិងការមិនទទួលស្គាល់ប្រជាពលរដ្ឋខ្មែរក្រោមថាជាជនជាតិដើមសុទ្ធសឹងតែជាបញ្ហាប្រឈមដែលរដ្ឋាភិបាលវៀតណាមធ្វើមកលើពលរដ្ឋខ្មែរក្រោមដែលរស់នៅលើទឹកដីកម្ពុជាក្រោមសព្វថ្ងៃ នេះបាទតាមការលើកឡើងរបស់អ្នកចូលរួមក្នុងពិធីរំលឹកខួប10ឆ្នាំនៃសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិរបស់ជនជាតិដើមដែលបានរៀបចំឡើងដោយសហព័ន្ធខ្មែរកម្ពុជាក្រោមកាលពីថ្ងៃសៅរ៍សប្តាហ៍មុននៅក្នុងវត្តខ្មែរសូរិយារាំងស័យក្នុងទីក្រុង Philadelphia រដ្ឋ Pennsylvania សហរដ្ឋអាមេរិក បញ្ហាទាំងនេះគឺជាដ้ามចោមដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរក្រោមទាំងក្នុងនិងក្រៅប្រទេសជាយមតស៊ូឬបម្រាស់ជាចលនាតុសវត្តមកហើយដើម្បីសេរីភាពក្នុងការអនុវត្តសិទ្ធិក្នុងការរស់រៀនមានជីវិតសិទ្ធិប្រើប្រាស់ភាសាសិទ្ធិអនុវត្តវប្បធម៌និងសាសនានិងសិទ្ធិផ្សេងៗទៀតដែលមានចែងក្នុងសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិរបស់ជនជាតិដើមដែលបានចេញផ្សាយកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2007កន្លងទៅ។ នេះបើតាមសំដីរបស់លោកថាច់វៀនប្រធានសហព័ន្ធផ្នែកខ្មែរកម្ពុជាក្រមលោកថាច់វៀនបានបញ្ជាក់ប្រាប់ VOA ថាយើងធ្វើការតស៊ូមកពីមានបัญហាការកំសត់ពេញបងប្អូនខ្មែរកម្ពុជាក្រមនឹងត្រូវយួនគ្រប់ចំនួនទាំងអស់ដែលរំលោភសិទ្ធិហើយនឹងធ្វើបាបអែដោយឆ្នាំយើងធ្វើការតស៊ូនេះដើម្បីសូមអោយយួនគ្រប់សិទ្ធិໃນការរស់នៅតាមទំនៀមទម្លាប់យើងជាជនជាតិដាំនៅក្នុងកណូកម្ពុជាក្រមបាទ លោក Lam Don យុវជនខ្មែរក្រៅមាតុនេមកពីទីក្រុង Durham រដ្ឋ North Carolina បានលើកឡើងថាបញ្ហាដែលយុវជនខ្មែរក្រៅរស់នៅក្នុងទឹកដីកម្ពុជាក្រៅប្រឈមមុខខ្លាំងបំផុតក្នុងពេលបច្ចុប្បន្ននេះគឺកង្វះការអប់រំនិងឱកាសការងារលោក Don បាននិយាយថាសម្រាប់ខ្ញុំខ្ញុំគិតថាបញ្ហាជាមងដែលតម្រូវទៅលើយុវជនយើងនៅកម្ពុជាក្រៅគឺបញ្ហាការអប់រំវិស័យអប់រំយើងគ្មានឱកាសគ្រប់គ្រាន់ លោកដនបន្តថែមថាបន្ទាប់ពេលយើងចេញពីសាលារៀនហើយការងារយើងមិនអាចធ្វើការបានមុខងារដែលយើងរៀនពីព្រោះគាត់មានដូចថាពុករលួយច្រើនបើយើងគ្មានសេះជាមួយរតឬក៏មាន your connection យើងមិនអាចចូលបានរបស់ត្រូវយើងមានលុយកាក់ដាក់ឲ្យគេ ចំណែកនៅក្នុងវិស័យព្រះពុទ្ធសាសនាវិញអញ្ញាធម៌វៀតណាមបានប្រើវិធីសាស្ត្របំផាច់សាមគ្គីភាពខ្លល្មើនិងបំផិតបំភ័យចៅអតិកាខ្មែរក្រោមណាដែលមិនធ្វើតាមការបង្គាប់បញ្ជារបស់អញ្ញាធម៌វៀតណាម នេះបើតាមសង់ដិការបស់ព្រះដេចគុណលីចេនដាព្រះសង្ឃខ្មែរក្រៅមួយអង្គដែលเติបតែទទួលបានសິດជ្រកកោនយោបាយពីរដ្ឋធិបាលអមេរិកកាលពីខែសីហាឆ្នាំ2016ព្រះដេចគុណលីចេនដាមានសង់ដិកាថាការសាមគ្គីភាពរវាងវត្តនឹងវត្តហ្នឹងមិនមិនមានការរលូនយួនហ្នឹងមានដាក់បញ្ជានៅក្នុងបង្កប់ទៅលើចៅទីការតាមវត្តនីមួយៗហ្នឹងធ្វើឲ្យមានការគេហៅថាបាត់សិទ្ធ ឬក៏ម to so so ួយប <tú ្រើមន like ោគមវិជ្ជានយោបាយសម្រាប់ចៅហ្វាយការវត្តមួយមួយហ្នឹងមានការវិបាកក្នុងការតេតួងគ្នាវិបាកក្នុងការដោះស្រាយរួមគ្នាវិបាកផ្ដោតចំណេះចាស់នឹងឲ្យគ្នាហ្នឹងវាប្រល្បាក់មែនទែនយ៉ាងណាក៏ដោយអាញាធិបតេវៀតណាមមិនមែនមិនពេញចិត្តជាមួយនឹងចៅអត្តិកាវត្តខ្មែរក្រោមទាំងអស់នោះទេព្រះដឹកជគុនលេជិនដាក៏បានបញ្ជាក់ផងដែរថាមានចៅអត្តិកាមួយចំនួនត្រូវបានគ្រប់គ្រងដោយអាញាធិបតេវៀតណាមយួនគ្រប់គ្រងចំពោះហៅចៅហ្វាយការណាដែល អើមានការត្រមគនត្រូលប៉ាគុំនេះអឺគនត្រូលនយោបាយរបស់យួនយួនគេឆ្លឡាញគេបិញ្ញត្តិឲ្យគេកា២អងក្នុងក្រៅពីការបំបែកបំបាក់សាមគ្គីភាពក្នុងរដ្ឋបិតមិនអោយពលរដ្ឋខ្មែរក្រោមចែករំលែកចំណេះដឹងផ្នែកភាសានិងវប្បធម៌របស់ខ្លួនអាញាធិវៀតណាមក៏បានប្រាស្រ័យអំពើហឹង្សានិងចាប់ឃុំខ្លួនជនណាដែលល្មើសនឹងការហាមប្រាមនេះ ព្រះដេចជគុណយ៉ាងតូនដែលបច្ចុប្បន្នរស់នៅក្នុងវត្តខ្មែរសូរ្យរាជរាំងស័យក្នុងទីក្រុង Philadelphia រដ្ឋ Pennsylvania ធ្លាប់ត្រូវបានអាញាធរវៀតណាមចាប់ឃុំឃ្លួនក្នុងពន្ធនាគាររយៈពេល4ឆ្នាំដោយសារព្រះដេចជគុណដឹកនាំការតវ៉ាដើម្បីទាមទារឲ្យអាញាធរវៀតណាមគោរពសិទ្ធិពលរដ្ឋខ្មែរក្រោមខ្ញុំកាលអាត្មាកាលពីឆ្នាំ2007 8កុម្ភៈ2007នៅត្រូវរដ្ឋវិបាលគមន៍នីវៀតណាមនឹងចាប់ដាក់ពន្ធនាគាររយៈពេល4ឆ្នាំដោយមានខ្ញុំកាលណា នាំធ្វើការតកវ៉ាទៀមទាអយរដ្ឋាភិបាលវៀតណាមនឹងគោរពនូវសិទ្ធិមនុស្ស ហើយវិធីសាស្ត្រដែលមានប្រសិទ្ធភាពបំផុតដែលរដ្ឋាភិបាលវៀតណាមប្រើប្រាស់ដើម្បីបំបែកបំបាក់និងគៀបសង្កត់ខ្មែរក្រោមនោះត្រូវបានព្រះដេចជគុនយ៉ាញ់តូនបញ្ជាក់ឲ្យដឹងថាគឺការទិញទឹកចិត្តព្រះសង្ឃខ្មែរក្រោមនិងពលរដ្ឋខ្មែរក្រោមឲ្យធ្វើជារណសិងក្នុងនិងរៀបការបដិមានទាំងឡាយពីគ្នាទៅវិញទៅមកប្រាប់អញ្ញាធមវៀតណាមព្រះដេចជគុនយ៉ាញ់តូនក៏បានបញ្ជាក់ផងដែរថាមិនមែនតែព្រះអង្គទេដែលត្រូវអញ្ញាធមវៀតណាមចាប់ឃុំខ្លួនមានព្រះសង្ឃដទៃទៀតដែលក្លាសត្រូវចាប់ ខេត្តយ៉ាងដំណំអង្គเภอហ ংস ាដែលមានចរន្តរូបភាពដូចជាតតធាក់កាវីនិងដំបងវាច្របាវនិងប្រាសដំបងឆក់ជាដើមចំពោះករណីរងអង្គเภอហ ংস ាពីសํานាក់អាញាធិបតេយ្យវៀតណាមនេះព្រះដេចជគុណលីចិនដាមានសង្ដីការប្រាប់ VOETHA ហើយក្នុងលៀមថាហ្នឹងគឺទទួលនូវការធួបបាបវៃច្របាវរហូតដល់បាញ់ ដំបងឆោយើងឃើញរូបភាពទាំងអស់ហ្នឹងវាដូចជាធ្វើសង្គ្រាមជាមួយនឹងโลกចឹងក្នុងពេលដែលលោកសងអ្នកប្រកាន់ពុទ្ធសាសនាបោះសារហ្នឹងពុំមានអាវុធគាត់មានតែធរអាគាត់មានតែសិលនឹងខ្លួនតែអាញាធរយូរហ្នឹងថាដូចជាធ្វើជ្រុលហៃទៅ ក្រៅពីការធ្វើតុកបុកមិននិចពីអាញាថោវៀតណាមពលរដ្ឋវៀតណាមក៏បង្កការលំបាកនឹងព្យាយាមរំលោភដីធ្លីដែលជាកម្មសិទ្ធិរបស់វត្តខ្មែរក្រំផងដែរលោកថាក់វៀនបានជុលករណីរំលោភដីធ្លីនេះថាដំបងឡើយពលរដ្ឋវៀតណាមមកសុំដីវត្តមេប៉ៀងក្នុងខេត្តព្រះត្រពាំងដែលស្បថ្ងៃវៀតណាមដាក់ឈ្មោះថាខេត្តត្រាវិញដើម្បីរស់នៅហើយសន្យានឹងមត់ខារនឹងចាក់ចែងវិញពេលណាដែលវត្តត្រូវការ ប៉ុន្តែរយៈពេលប្រមាណ7ឆ្នាំក្រោយមកគ្រួសារនោះបានខົບខិតជាមួយនឹងអាញាធរមូលដ្ឋាននិងលួចធ្វើប្លង់កម្មសិទ្ធិប្លន់យកដីនោះតែម្ដងគបញ្ជាក់ថាបានយោងតាមសៀវភៅប្រវត្តិសាស្ត្រខ្មែររបស់លោកត្រឹងងារអណានិគមនិយមបារាំងបានប្រគល់ទឹកដីកម្ពុជាក្រោមទាំងមូលឲ្យទៅប្រទេសវៀតណាមក្នុងឆ្នាំ1949 មានន័យថាគិតត្រឹមឆ្នាំ2017នេះប្រទេសវៀតណាមគ្រប់គ្រងទឹកដីកម្ពុជាក្រមទាំងមូលអស់រយៈពេលប្រមាណ68ឆ្នាំមកហើយរីឯការពីទីក្រុង Philadelphia រដ្ឋ Pennsylvania ខ្ញុំសឿនវត្តនា VOA កន្លងទៅរដ្ឋាភិបាលប្រទេសឡាវបានថ្លែងកម្ឲ្យមានការប្រុយបរំអំពីផលប៉ះពាល់នៅក្នុងគម្រោងទំនប់វារីអគ្គិសនីថ្មីឈ្មោះថាប៉បេងដែលស្ថិតនៅចំងាយជាង1500គីឡូម៉ែត្រពីប្រទេសកម្ពុជាគណៈកម្មាធិការពិភាក្សាលើកទី2នៃអំពីទំនប់វារីអគ្គិសនីប៉បេងខិតជិតមកដល់អ្នកធ្វើការលើកផ្នែកប្រតិបត្តិការបានបញ្តរលើកឡើងពីក្តីបរំលើគម្រោងទំនប់វារីអគ្គិសនីមួយនេះបន្ថែមលើទំនប់ពីររបស់ឡាវដែលកំពុងសាងសង់គឺទំនប់សាយាបូរីនិងដនសាហុង ចំណែកភៀគីកម្ពុជាបានអះអាងថាឯកសារសម្ណើររបស់ប្រទេសឡាវនៅខ្វះខាតឯកសារស្ដីពីផលប៉ះពាល់ឆ្លងដែនមកប្រទេសដតៃទៀតនៅតន្លេមេកុងលោកសុនរិននៃ VOE រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅមន្ត្រីកម្ពុជាបានឲ្យដឹងថាកម្ពុជាបានស្នើទៅភៀគីឡាវឲ្យផ្ដល់ឯកសារបន្ថែមទៀតស្ដីអំពីផលប៉ះពាល់ឆ្លងដែនទៅប្រទេសដតៃក្នុងតំបន់តន្លេមេកុងតកតងនឹងគម្រងស្នើសុំសាងសង់ទំនប់វារីអគ្គិសនីប៉បេង ការអះអាងនេះធ្វើឡើងស្របពេលគណៈកម្មការទន្លេមេគង្គហៅកាត់ថា MRC ដែលមានទួនាទីស្របស្រួលលើការអភិវឌ្ឍនានានៅទន្លេមេគង្គនិងរៀបចំវេទិកាវិភិឆាជាលើកទី2នៅថ្ងៃសុក្រនេះដែលធ្វើឡើងនៅក្នុងទីក្រុងវៀងចັນនៃប្រទេសឡាវលោកសូសុផាត់អគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិទន្លេមេគង្គកម្ពុជាបានថ្លែងប្រាប់ VOA នៅថ្ងៃពុធនេះថា កម្ពុជាកំពុងពិនិត្យមើលបន្ថែមទៀតលើឯកសារដែលផ្ដល់ដោយភាគីឡាវទោះជាយ៉ាងណាលោកបញ្ជាក់ថាតាមការពិនិត្យជាបឋមកម្ពុជាយល់ថាភាគីឡាវនៅខ្វះឯកសារតកតងនឹងផលប៉ះពាល់ឆ្លងដែនជារួមយើងពិនិត្យឃើញថាឯកសារដែលភាគីឡាវផ្ដល់ជូននោះនៅមានចំណុចខ្វះខាតច្រឡែកថាផលប៉ះពាល់ឆ្លងដែនក៏ប្រ យើងយល់នៅប្រទេសទាំងនោះក៏អឺយកព័ត៌មានវិញក៏ចង់ឃើញអីពី PowerPoint ជីវន្ទមកថានៅលើតលេនមីគងនឹងមានគម្រោងមានទំហំ11អញ្ចឹងយើងចង់ចង់ឃើញអំពី PowerPoint ជីវន្ទមកឬជីវសាស្រ្តឬអតិពមឬមកព័ត៌មានអំពីស្ថាប័នអេកូឡូជីអឺជាបាទ លោកស៊ូសុផាត់បានបន្តថាកម្ពុជានិងភ្នាការឆ្លើយតបមួយទៅកាន់ភៀកទីឡាវឲ្យពិចារណាបន្ថែមទៀតលើគម្រោងសាកសងទំនប់នេះដែលអាចនឹងធ្វើឡើងនៅក្នុងខែមិថុនាខាងមុខក្រោចបញ្ចប់នីតិវិធីជូនដំណឹងនិងពិគ្រោះយោបល់ហៅកាត់ថា PNPCA ដែលរៀបចំឡើងដោយគណៈកម្មការតន្លេមេកុងលោកបានបញ្ជាក់បន្ថែមថាប្រទេសទាំង៤នៅតំបន់តន្លេមេកុងគឺថៃឡាវកម្ពុជានិងវៀតណាម ក៏ក compong តែពិភាក្សាឲ្យបញ្ចូលចំណុចនៃការវិយំឡាយផលប៉ះពាល់បរិស្ថានឆ្លងដែនទៅជាក្របខ័ណ្ឌច្បាប់ដើម្បីឲ្យប្រទេសទាំងអស់អនុវត្តតាមនៅពេលមានការស្នើសុំសាងសង់ទំនប់នៅទន្លេមេគង្គអនុមានចែងជាច្បាប់ឲ្យប្រទេសអនុវត្តតាមនោះតែជាចំណុចមួយដែលគោលការណ៍ផ្លូវរបស់ប្រទេសទាំងនោះ ទំនប់វេរ um ីអកេសនីប៉បេងនឹងអាចផ្ដល់ថាមពលអគ្គិសនីប្រមាណ912មេកាវ៉ាត់និងមានតម្លៃប្រមាណ2372លានដុល្លារអាមេរិកទំនប់នេះស្ថិតនៅចំងាយប្រហែល1540គីឡូម៉ែត្រពីព្រំដែនកម្ពុជាឡាវការសាងសង់ទំនប់នេះគ្រោងនឹងបញ្ចប់នៅឆ្នាំ2024មន្ត្រីឡាវធ្លាប់បានលើកឡើងថា ប្រទេសឡាវត្រូវការថាមពលអគ្គិសនីដើម្បីកាត់បន្ថយភាពក្រីក្រនិងដើម្បីលើកដំណការគណនេយសិកិច្ចរបស់ខ្លួនទៅដល់5.7%នៅត្រឹមឆ្នាំ2020រដ្ឋាភិបាលនៃប្រទេសកុម្មុយនីសមួយនេះបានប្រំពាងជាមួយប្រទេសជិតខាងដើម្បីផ្គត់ផ្គង់ថាមពលអគ្គិសនីក្នុងនោះមានការលក់ថាមពលទៅឲ្យប្រទេសថៃចំនួន9000មេហ្គាវ៉ាត់នៅឆ្នាំ2025ប្រទេសកម្ពុជាចំនួន1500មេហ្គាវ៉ាត់ក្នុងឆ្នាំ2025 នឹងប្រទេសវៀតណាមចំនួន5000មេហ្កាវ៉ាត់ក្នុងឆ្នាំ2030លោកដាវងផនកៅលេខាអចិន្ត្រៃយ៍នៃក្រសួងធម្មពលនិងរាយរបស់ប្រទេសឡាវបានថ្លែងប្រាក់ VOA តាមទូរសាពនៅថ្ងៃអង្គារថាមានការបារម្ភថ្មីណាទាក់ទងនឹងគម្រោងទំនប់វេរីអកេសនីប៉បេញូទេដោយសារគម្រោងនេះស្ថិតនៅផ្នែកខាងលើទំនប់វេរីអកេសនីសាយាបូរីដែលកំពុងសាងសង់ នឹងក្រុងបញ្ចប់នៅចុងឆ្នាំ2019គបដាវងបានឲ្យដឹងទៀតថារហូតមកដល់ពេលនេះមិនទាន់មានការកំណត់ពេលវេលាច្បាស់លាស់អំពីការសាងសង់ទំនុកវិរិយអកេសនីប៉បេងនៅឡើយទេដោយរងចាំបញ្ចប់នីតិវិធីរបស់គណៈកម្មការតន្លេមេគងឲ្យបន្តមកនិងឈានទៅដល់ដំណាក់កាលពិភាក្សារវាងរដ្ឋាភិបាលឡាវនិងក្រុមហ៊ុនអំពីកិច្ចសន្យាសម្បត្តិទៀត មົນវេទិកាពិភាក្សាដែលរៀបចំឡើងដោយគណៈកម្មការទន្លេមេគង្គចាប់ផ្ដើមអង្គការទន្លេអន្តរជាតិ International Rivers ដែលមានមូលដ្ឋាននៅสหรัฐអាមេរិកបានជំរុញឲ្យគណៈកម្មការទន្លេមេគង្គនិងរដ្ឋាភិបាលក្នុងតំបន់ទន្លេមេគង្គពលងារដំណើរការពិគ្រោះយោបល់ជាមុនដើម្បីមានពេលវេលាគ្រប់គ្រាន់បង្កើតការសិក្សាមួយផ្សេងទៀតដោយយោងតាមតនន័យនិងការវិភាគថ្មីៗតាមអង្គការអន្តរជាតិមួយនេះ មនុស្សជាហោចណាស់6500នាក់នឹងត្រូវផ្លាស់ប្ដូរទីលំនៅដោយសារការសាងសង់ទំនប់នេះប្រសិនបើមានការសាងសង់ទំនប់នេះនឹងមានផលប៉ះពាល់ច្រើនទៅលើសហគមន៍ក្រៅតំបន់បាក់បេងក្នុងប្រទេសថៃនិងពេញអាងទន្លេមេគង្គរួមនឹងការប៉ះពាល់នៃគម្រោងវិរិយអកេសនីដែលមានស្រាប់ផងដែរ លោកស្រី Maureen Harris នាយិកាទទួលបន្ទុកកម្មវិធីនៅអាស៊ីអាគ្នេយ៍នៃអង្គការតន្លេយ៍អន្តរជាតិបានថ្លែងប្រាប់ VOA តាមរយៈសារអេឡិចត្រូនិកនិងមានអត្ថន័យដូចថាការពិគ្រោះយោបល់ជាមុនសម្រាប់ទំនប់ចំនួន2របស់ឡាវគឺទំនប់សាយ៉ាបុរីនិងដនសាហុងគឺជាជាដំណើការដែលមានភាពជំរងចម្រាស់ក្នុងការប្រួយបារំភពក្នុងចំណោមរដ្ឋាភិបាលប្រទេសតន្លេយ៍មេគង្គក្រោមរួមមាន ឡាវថៃកម្ពុជានិងវៀតណាមដែលមិនអាចឈានទៅដល់កិច្ចប្រំព្រៀងលោកស្រី Morine Harris បានបញ្ជាក់បន្ថែមថាហានិភ័យសម្រាប់ទន្លេមេគង្គនិងប្រជាជននៅក្នុងតំបន់គឺខ្ពស់ណាស់ដែលមិនអាចគិតខុសបាននោះទេតកតតនេការស្ថាបនាទំនប់នៅលើទន្លេមេគង្គនេះមានសារៈសំខាន់ណាស់មិនមែនត្រឹមតែទំនប់បាក់បេងនោះទេគឺសម្រាប់កម្រងទាំងអស់នៅពេលអនាគត យោងតាមសេចក្តីប្រកាសព័ត៌មានរបស់គណៈកម្មការទន្លេមេគង្គវេទិកាពិភាក្សាលើកទី2នេះនឹងមានការឆ្លើយតបនឹងបញ្ហានិងការព្រួយបារម្ភមួយចំនួនដែលប្រមូលបានតាមការពិវែកវេទិកាកន្លងតើវេទិកានេះក៏នឹងបង្ហាញអំពីលទ្ធផលបឋមនៃការត្រួតពិនិត្យមើលផ្នែកបច្ចេកទេសរបស់គងរងទំនប់វេរីអកេសនីប៉បេងវេទិកា គណៈប្រមូលមតិយោបលអនុសាសន៍នឹងការស្នើសុំនានារបស់ភៀគីពពព័ន្ធតកតងនឹងលទ្ធផលនៃការពិនិត្យមើលផ្នែកបច្ចេកទេសនេះពពព័ន្ធនឹងគម្រោងទំនុកវិរ័យអកេសនីបបែងនេះសង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជាដែលធ្វើការលើផ្នែកបដិឋានគឺវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាធ្លាប់បានបង្ហាញក្តីបារម្ភលើទំនុកវិរ័យអកេសនីនេះនិងស្នើឲ្យរដ្ឋាភិបាលកម្ពុជាច្រានចោលសំណើគម្រោងមួយនេះផងដែរ លោកតានអវុតអក្យលេខាតិការនៃគណៈកម្មាធិការជាតិទន្លេមេគង្គបានលើកឡើងថាទំនប់វារីអកេសនីនេះស្ថិតនៅឆ្ងាយពីព្រំដែនកម្ពុជាច្រៀង1500គីឡូម៉ែត្រដូចនេះលោកថាកម្ពុជានឹងមិនរងផលប៉ះពាល់ធំដុំនោះទេរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននារិន VOA អលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅថ្ងៃត្រីនេះពីម៉ោង8:30នាទីដល់ម៉ោង9:30នាទីសូមលោកអ្នកនាងរង់ចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗនិងសេចក្តីរាយការណ៍អំពីដុតមន្ត្រីការបរទេសអាស៊ាននិងสหរដ្ឋអាមេរិកជួបប្រជុំពីបញ្ហានៅឧបទ្វីបកូរ៉េតតទៅទៀតនេះលាងហុងចិនដាបានជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញចិនដាបាទ ចសោមអកុនលោកវឌ្ឍនាប្រធាននាយកប្តីតូគីលោករេស៊ីបតាយិបអឺដូកានបានប្រមានជាថ្មីឡើងវិញថានឹងត្រូវប្រើកងកម្លាំងដើម្បីបញ្ចប់វត្តមានរបស់ក្រុម YPG និងក្រុម PKK នៅក្នុងប្រទេសស៊ីរីនិងប្រទេសអ៊ីរ៉ាក់លោកអឺដូកានបានថ្លែងកាលពីថ្ងៃពុទ្ធនៅក្នុងសន្និសីទកាសែតមួយជាមួយនឹងដៃគូរុស្ស៊ីរបស់លោកគឺលោកវ្លាឌីមៀពូទីននៅអាយរ៉ូម៉ានីឋានសមុទ្រខ្មៅក្នុងទីក្រុងស៊ូជីថាយឿងមិនបែងចែកឲ្យដៃពីរគ្នារវាងក្រុមភេរវករនោះទេ ក្រមរដ្ឋអ៊ីស្លាមក្រម YPG និងក្រមអាល់កៃដាសម្រាប់យើងគឺដូចគ្នាទាំងអស់ ប្រធានាធិបតីสหរដ្ឋអាមេរិកលោកដូណាល់트럼មានកម្រងធ្វើដំណើរទស្សនកិច្ចទៅកាន់បរទេសជាលើកទី1ក្នុងតំណែងជាមេដឹកនាំសហរដ្ឋអាមេរិកនៃចុងខែឧសភានេះដោយបំពេញទស្សនកិច្ចក្នុងប្រទេសអ៊ីស្រាអែលនិងប្រទេសអារ៉ាប៊ីសាអូឌីតមុនគេមុនធ្វើដំណើរទៅកាន់ក្របអឺរ៉ុបដើម្បីជួបជាមួយនឹងសម្តេចប៉ាបហ្វ្រង់ស៊ីសមេដឹកនាំសាសនារ៉ូម៉ាំងកាតូលិកហើយបន្តមកជួបជាមួយនឹងមេដឹកនាំពិភពលោកនៅក្នុងជំនួបអន្តរជាតិនេះនេះ រដ្ឋាភិបាលអ៊ីរ៉ាក់បានប្រយុទ្ធជាមួយនឹងក្រុមរ៉តអ៊ីស្លាមឲ្យចាក់ចែងពីក្រុងមូសុលកំពុងតែបញ្ជូនជនស៊ីវិលត្រឡប់ទៅកាន់នំបន់ដែលគ្មានក្រុមរ៉តអ៊ីស្លាមវិញដើម្បីឲ្យជនស៊ីវិលរាប់ពាន់នាក់ដែលបានចាក់ចែងពីសមរភូមិបែកខាងលិចក្រុងមូសុលមានលំនៅឋានឡើងវិញនេះបើយោងតាមក្រមមន្ត្រីខើតដែលបានថ្លែងប្រាប់ VOA ប្រជាពលរដ្ឋជាច្រើនបានចាក់ចែងពីក្រុងមូសុលចាប់តាំងពីអ៊ីរ៉ាក់បានចាប់ផ្ដើមប្រយុទ្ធកាលពីខែតុលាឆ្នាំ2016មក Video way មន្ត <epidemain> ្រីមួយរូបរបស់សហភាពអឺរ៉ុបនៅក្នុងប្រទេសរវ៉ាន់ដានិយាយថាប្រធានាធិបតីលោកផលខាហ្កាមេតម្កល់ឈ្មោះទើបកាន់ការជាប់ឆ្នោតម្ដងទៀតហើយលោកបាននិយាយទៀតថាលោកមិនប្រកាសថាសហភាពអឺរ៉ុបនឹងបញ្ជូនអ្នកខ្លុំមើលការបោះឆ្នោតទៅអង្គជាតិការបោះឆ្នោតឬយ៉ាងណានោះទេ លោក Michael Ryan <imitation> ប្រធានប្រតិភូសហភាពអឺរ៉ុបប្រចាំនៅប្រទេសរវ៉ាន់ដាបានប្រាប់ពួកអ្នកកាសែតនៅក្នុងរដ្ឋធានី Kigali កាលពីថ្ងៃព្រហស្បតិ៍មួយថ្ងៃបន្ទាប់ពីស្រីអាយុ35ឆ្នាំម្នាក់ដែលឪពុករបស់អ្នកស្រីបានត្រូវបានគេសម្លាប់នៅក្នុងកលតិស័មិនច្បាស់លោះបាននិយាយថាអ្នកស្រីនឹងប្រគល់ប្រជែងលោក Kagame នៅក្នុងការបោះឆ្នោតនៅខែសីហាខាងមុខនេះ ប្រទេសរុស្ស៊ីតូកេនៅអ៊ីរ៉ង់បានប្រំព្រៀងគ្នាទៅលើកិច្ចប្រំព្រៀងមួយដែលស្នើដោយរដ្ឋាភិបាលក្រុងមូស្គូកាលពីថ្ងៃព្រហស្បតិ៍ដើម្បីបញ្កើតដបនមួយដែលហៅថាដបនបន្ទយភីបតានតឹងនៅក្នុងប្រទេសស៊ីរីដើម្បីព្យាយាមបញ្ចប់ជម្លោះរយៈពេល6ឆ្នាំនៅក្នុងប្រទេសនេះប្រធានាធិបតីสหរដ្ឋអាមេរិកលោក Donald Trump បានបន្ទុះបន្ទយការពង្រឹងច្បាប់របស់រដ្ឋាភិបាលដែលហាមឃាត់ប្រេងវិស្វកម្ម ព្រះវិហិយសាសនាគ្រឹះមិនឲ្យចូលរួមក្នុងសកម្មភាពនយោបាយនោះទេកម្មវិធីផ្សាយរបស់ VOA នៅវិលីប្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានបព័ន្និនរបស់ VOA ឡើងវិញបានតាមគេហទំព័រដែលមានអាសយដ្ឋាន khmae.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកង្រំចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង8:30នាទីដល់ម៉ោង9:30នាទីតាមរលកវិទ្យុ25ម៉ែត្រត្រូវនឹងកម្រិត11695និង1575 kHz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការអរុនសួស្ដី